ចឹងត្រូវតែសិក្សារៀនសូត្រសំខាន់គឺឲ្យដឹងអំពីសិទ្ធិទូនីតិភារកិច្ចសិទ្ធិអំណាចសិទ្ធិអំណាចទូនីតិភារកិច្ចរបស់នគរបាលដែលជាអ្នកបម្រើប្រជាពលរដ្ឋឯកូនម្ដងយើងគឺថាធ្វើម៉េចឲ្យនគរបាលរបស់យើងនេះទៅជានគរបាលរបស់ប្រជាពលរដ្ឋកុំឲ្យប្រជាពលរដ្ឋគាត់ខ្លាចគាត់ឮថានគរបាលគាត់ខ្លាចធ្វើម៉េចយើងកែប្រែឲ្យទៅជាវប្បធម៌មួយកសាងវប្បធម៌មួយថាប្រជាពលរដ្ឋគាត់ចូលចិត្តនគរបាលគាត់ស្រឡាញ់នគរបាលគាត់ជឿនគរបាលគាត់ចាត់ទុកនគរបាលជាអ្នកបម្រើគាត់ហើយយើងចាត់ទុកប្រជាពលរដ្ឋគឺជាម្ចាស់យើងជាចៅហ្វាយនាយយើង